ទរងល្ខោនណាតែមានតែនារីជាអ្នកសម្ដែង ខ្ញុំសុំទោសផងខ្ញុំជាកូនខ្មែរតែខ្ញុំសុំទោសទេអត់ ហេអត់អីទេដោយសារអីចូលដែរហ្មងអត់មកមកមកស្វាគមន៍សិរីសួស្តីថ្ងៃថ្មីជាមួយនឹងខ្ញុំអហ្គីដោយវីដេអូមុនមុនអញ្ចឹងទាំងអស់គ្នាខ្ញុំមិនដឹងថាខ្ញុំសួរយុវជនខ្មែរយើងអត់តន់ឆ្អែតឆ្អន់ទេខ្ញុំនៅខ្វះព័ត៌មានច្រើនខ្លាំងណាស់មកថ្ងៃនេះផងដែរយើងនឹងបន្តជាមួយនឹងកម្មវិធីមកអូនកម្មវិធីអីគេ Yes កម្មវិធីសម្ភារខ្លីៗកៅអីចូលអត់អាចឲ្យទាំងអស់គ្នារងចាំអានយូរទេតោះ Let's go. តាមមួយយើងរំលែងបត់ឆំធូយើងជួបជុំរំលែងសប្បាយយកមួយយើងរំលែងបត់បំធូយើងជួបជុំរំលែងសប្បាយ សួរអឺណែនាំខ្លួនមួយមក ខ្ញុំឈ្មោះ Wendy. Wendy. Okay ចឹងសួរហ្មងឯណាតើទម្រង់ល្ខោនណាតែមានតែនារីជាអ្នកសម្ដែងទម្រង់ល្ខោនប្រមោចតីល្ខោនយីកេល្ខោនខោលវត្តស្វាយដែតហើយល្ខោនពោស្រី ល្ខោនពោស្រី ច្បាស់អត់ ខោនពោស្រី ល្ខោនខោលវត្តស្វាយដែរ Okay តុកស្ដាយផងគឺមិនត្រឹមត្រូវទេត្រឹមត្រូវសុំសម្លេងសុំតែដៃចម្លើយចង់ក្រោយណាត្រឹមត្រូវនឹងឯងចាសុំសម្លេងសុំតែដៃមួយមកឆ្លើយថាល្ខោនពោស្រីតើអត់ហ្នឹងហើយអញ្ចឹងចង់ដឹងមើលថាតើល្ខោនពោស្រីមានតួអង្គសំខាន់ចំនួន4ប្រភេទតើតួគេខ្លះ តួឯកទី1 តួ តួ គេ តួឯកទី គេពាក់មុខ 2 គេពាក់អាវពាក់អីអីចឹងហ៎ទៅគេពាក់ជាសត្វអីមិន អូ អត់ចឹងនៅ អបើល្ខោនយូរទូទៅខ្ញុំធ្លាប់មើលនោះមានតួយក្សតួពនាងតួស្ដេច Okay. ចាតែអស័យអញ្ចឹងខ្ញុំគិតថាមានពនាងដាច់ហើយនឹងតែអស័យយក3ហើយមួយទៀតតែអស័យហ្នឹង Okay. មានយក្ស Okay ត្រូវអត់ចឹងនៅ okay. ខ្ញុំសុំទោសផងខ្ញុំជាកូនខ្មែរតែខ្ញុំសុំទោសទេអត់ ហេអត់អីទេដោយសារអីយើងមានមហោស្រពសិល្បៈបុណ្យភូមិតែបងអូនអាចទៅតបបទពិសោធន៍ទស្សនាទស្សនីយភាពទាំងអស់ហ្នឹងចឹងណាចឹងចម្លើយតួនិរងតួនាងតួយក្សហើយនិងតួស្វាចឹងបុណ្យភូមិឆ្នាំនេះគឺយើងធ្វើម្ដងទៀតហើយគឺយើងធ្វើពីអតីតដល់យើងធ្វើថ្ងៃ5ថ្ងៃ6នៅជីម៉ង2.1 Mega Mall នៅ mall នៅពេញយើងឯងអានអាទិត្យទី2ថ្ងៃទី11 12នៅវត្តស្វាយដាចឹងសង្ឃឹមថាជួបសិរតនៅបុណ្យភូមិឆ្នាំនេះហ្នឹងហើយ okay អរគុណអរគុណច្រើនអរគុណ okay ជួបគ្នាណា ចាជួប okay អរគុណច្រើនអរគុណច្រើនមានកដោអើយចូលដែរហ្មងអត់មកមកមកណាចាអរគុណនិយាយលេងនិយាយសើចអីទាំងអស់គ្នាមុនមកនេះខ្ញុំរំពឹងខ្ពស់ហ្មងថាបងប្អូនប្រជាពលរដ្ឋខ្មែរផងយើងបានស្គាល់អំពីទម្រង់របស់ល្ខោនពោស្រីវត្តទៀនខ្វាយក្រៅនេះណាប៉ុន្តែមែនទែនទៅនេះយកអត់សូវស្គាល់ហ្មងទេខ្ញុំខ្ញុំមានអារម្មណ៍ថាខ្ញុំអឺសេតតិចតិចអីមិនដឹងប៉ុន្តែអត់អីទេទាំងអស់គ្នាសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីទម្រង់ល្ខោនពោស្រីវត្តទៀនស្វាយខ្នងនេះខ្នងបរោយណា ណែទៅទីវត្តអាំងបរោយគួយកញ្ចោះបុណ្យភូមិឆ្នាំនេះគឺគេបានលើកជាមួយនឹងទម្រង់ល្ខោនពោស្រីវត្តគៀនស្វាយក្រៅមកលើវេទិការបស់បុណ្យភូមិតែម្ដងអញ្ចឹងបើសិនជាបងប្អូនចង់ជ្រាបច្បាស់អំពីថាទម្រង់សិល្បៈមួយនេះគឺមានបែបផែនបែបណាជួបគ្នាជាមួយខ្ញុំនៅបុណ្យភូមិតាំងពីសប្តាហ៍តែម្ដងសប្តាហ៍ទី1ថ្ងៃទី5 6នៅផ្សារទំនើបជាម៉ោង2.1 Mega Mall ហើយសប្តាហ៍ទី2ថ្ងៃទី11 12នៅវត្តស្វាយអណ្ដែត បុណ្យភូមិឆ្នាំនេះនាំមកជួយលោកអ្នកដោយទឹកពិសាកម្ពុជាម្លេងមហាស្រពសិល្បៈកម្ពុជាញ៉ាំទឹកកម្ពុជា អោកៅអើយចាំមកពីណាចង់បែកដីអូណាកៅកៅអើយចាំមកពីណាចង់បែកដី បានមកឆ្នាំ